បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីខ្ញុំបាទសូមអានជូនប្រវត្តិសង្គ្រាមនៅទសវត្សរ៍ឆ្នាំ70ដែលខ្លឹមសារទាំងស្រុងខ្ញុំបានដកស្រង់ចេញពីសៀវភៅសង្គ្រាមនៅកម្ពុជានាសតវត្សរ៍ទី20ដែលចងក្រងដោយលោកបណ្ឌិតចៅភិរុននិងបានបោះពុម្ពផ្សាយនៅក្នុងឆ្នាំ2015នៅថ្ងៃទី18ខែមីនាឆ្នាំ1970ពួកស្ដាមនិយមដែលដឹកនាំដោយលោកសេនាប្រមុខលន់នល់និងព្រះអង្គម្ចាស់សិរិមតៈបានធ្វើរដ្ឋប្រហារទម្លាក់សម្ដេចព្រះនរោត្តមសីហនុពីអំណាចហើយក្បាលម៉ាស៊ីនដឹកនាំថ្មីបានតម្រង់ទិសវាយប្រយុទ្ធនឹងពួកកុម្មុយនីសវៀតណាមនិងខ្មែរក្រហមបន្ទាប់ពីផ្ដួលរលំសម្ដេចព្រះនរោត្តមសីហនុពួកលន់នល់សិរិមតៈបានអនុវត្តនយោបាយជាតិនិយមប្រឆាំងដាច់ខាតនឹងពួកកុម្មុយនីសឥណ្ឌូចិននិងរក្សាអធិបតេយ្យបូរណភាពទឹកដីឯករាជ្យកម្ពុជាគេបានបង្កើតលទ្ធិខ្មែររូបនីយកម្មក្នុងទិសដៅបង្រួបបង្រួមប្រជាជនខ្មែរទាំងអស់ទាំងនៅក្នុងប្រទេសកម្ពុជាវៀតណាមនិងថៃនយោបាយនេះមិនសមស្របតាមគោលបំណងរបស់រដ្ឋការព្រៃនគរនោះទេថ្វីត្បិតតែទំនាក់ទំនងផ្លូវការរវាងប្រទេសទាំងពីរបានបង្កើតឡើងក៏ដោយប៉ុន្តែភាពស្មុគស្មាញនៅក្នុងទំនាក់ទំនងរវាងប្រទេសទាំងពីរមានរហូតទាល់តែរបបទាំងពីរនេះដួលរលំនៅឆ្នាំ1975នៅក្នុងប្រទេសកម្ពុជាមានការសម្លាប់ប្រជាជនវៀតណាមយ៉ាងរង្គាលហើយប្រជាជនវៀតណាមរាប់ពាន់នាក់បានរត់ភៀសខ្លួនទៅប្រទេសវៀតណាមខាងត្បូងរីឯកងទ័ពព្រៃនគរដែលបានចូលមកដល់ប្រទេសកម្ពុជានៅពាក់កណ្ដាលឆ្នាំ1970ក៏បានធ្វើចលនាកាចសាហាវយ៉ាងខ្លាំងមកលើប្រជាពលរដ្ឋខ្មែរនៅពេលឡើងកាន់អំណាចលន់នល់បានផ្ដាច់ទំនាក់ទំនងជាមួយសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមនិងរដ្ឋាភិបាលបណ្ដោះអាសន្នវៀតណាមខាងត្បូងបញ្ឈប់មិនឲ្យមានការផ្ដល់អាវុធឆ្លងកាត់កំពង់ផែកំពង់សោមនិងបញ្ជាឲ្យកងទ័ពជាតិបើកប្រតិបត្តិការប្រយុទ្ធបោះសម្អាតពួកវៀតណាមវៀតកុងដែលនៅលើទឹកដីកម្ពុជាកងទ័ពវៀតណាមនិងវៀតកុងបានឆ្លើយតបភ្លាមភ្លាមផងដែរមួយថ្ងៃក្រោយពេលដែលសម្ដេចព្រះនរោត្តមសីហនុបានប្រកាសបង្ការណសេបង្រួបបង្រួមជាតិកម្ពុជាពួកវៀតណាមបានប្រកាសគាំទ្រព្រះអង្គនិងទទួលស្គាល់ព្រះអង្គជាអ្នកដឹកនាំពេញច្បាប់របស់កម្ពុជាបពុលករវៀតណាមក៏បានប្រឹងប្រែងបង្រួបបង្រួមព្រះអង្គនិងខ្មែរក្រហមធ្វើយ៉ាងនេះដើម្បីបានជាសម្បទានដល់ពួកកុម្មុយនីសបើកយុទ្ធនាការប្រយុទ្ធឲ្យបានកាន់តែធំធេងនៅក្នុងឥណ្ឌូចិននេះជាយុទ្ធសាស្ត្រសំខាន់សំខាន់កុំមីនតែនដែលបង្កើតឲ្យមានរណសេរីឯកភាពប្រជាជាតិប្រជាជនឥណ្ឌូចិនធ្វើយ៉ាងនេះរឹតតែបន្ធូរបន្ថយបរិយាកាសឲ្យគេបានផ្សព្វផ្សាយអធិពលមនោគមវិជ្ជារបស់គេក្នុងប្រទេសកម្ពុជាថែមទៀតនៅចុងខែមេសាឆ្នាំ1970នៅពេលដែលសម្ដេចនរោត្តមសីហនុបានយល់យ៉ាងច្បាស់ថាតស៊ូដើម្បីអំណាចមិនអាចសង្ឃឹមលើអ្នកណាក្រៅពីវៀតណាមនិងខ្មែរក្រហមនោះបានទេដោយមិនបង្អង់យូរព្រះអង្គក៏យល់ព្រមកសាងរណសេរីរួមគ្នានៅក្នុងឱកាសសន្និសីទប្រជាជនឥណ្ឌូចិនដែលមានទិសដៅប្រយុទ្ធផ្ដួលរំលំរបបអាយ៉ងអាមេរិកលន់នល់សិរិមតៈឯកសារនៅក្នុងសន្និសីទរណសេរីឯកភាពប្រជាជាតិប្រជាជនឥណ្ឌូចិនមានអត្ថន័យដូចតទៅយល់ទៅលើមូលន័យការរំដោះជាតិនិងការការពារជាតិជាបញ្ហារបស់ប្រទេសរៀងខ្លួនគ្រប់ភាគីទទួលកាតព្វកិច្ចជួយគ្នាទៅវិញទៅមកតាមសំណុំពររបស់គូភាគីដោយឈរលើគោលការណ៍គោរពគ្នាទៅវិញទៅមកគូភាគីមានទួនាទីថែរក្សានិងគាំពៀមិត្តភាពជាបងប្អូនទំនាក់ទំនងល្អរវាងប្រទេសទាំងបីគាំទ្រការតស៊ូនិងសត្រូវរួមនិងទៅថ្ងៃអនាគតដើម្បីសហប្រតិបត្តិការយូរអង្វែងក្នុងការកសាងប្រទេសតាមសេចក្តីសម្រេចចិត្តរបស់ខ្លួននាយករដ្ឋមន្ត្រីវៀតណាមខាងជើងលោកផាំវ៉ាន់ដុងបានបញ្ជាក់យ៉ាងច្បាស់ស្ដីពីការទទួលស្គាល់បូរណភាពទឹកដីរបស់ប្រទេសកម្ពុជាសម្ដេចព្រះនរោត្តមសីហនុចូលលើទស្សនៈជានិយមរបស់ព្រះអង្គព្រះអង្គបានធ្វើសេចក្តីអះអាងមុនពេលធ្វើរដ្ឋប្រហារនៅថ្ងៃទី18ខែមីនាឆ្នាំ1970បន្តិចថាបើសិនជាលោកប្រធានាធិបតីនិចសុនមិនរកមធ្យោបាយឯណាដើម្បីដកទ័ពអាមេរិកចេញពីភូមិភាគអាស៊ីអាគ្នេយ៍ខ្ញុំយល់ថាគឺមានការគៀបសង្កត់ពីមហាអំណាចយ៉ាងណាមិញយើងនឹងជ្រើសរើសយកចិនឲ្យស្របតាមគោលបំណងរបស់ខ្លួនក្នុងស្ថានភាពមួយដែលវៀតណាមក៏គេគិតដូច្នោះដែរនៅដើមខែមិថុនាឆ្នាំ1970
បន្ទាប់ពីបានទទួលការគាំទ្រពីប៉េកាំងនិងជាពិសេសពីម៉ៅស៊ីនតុងសម្ដេចនរោត្តមសីហនុបានធ្វើទស្សនកិច្ចនៅទីក្រុងហាណូយហើយទទួលកិច្ចសន្យាពីវៀតណាមគោរពឯករាជ្យសន្តិភាពអព្យាក្រឹតអធិបតេយ្យនិងរបបនយោបាយរបស់ប្រជាជនកម្ពុជាដែលមានព្រំប្រទល់ដោយបច្ចុប្បន្ននេះព្រឹត្តិការណ៍ក្រោយមកទៀតវៀតណាមបានធ្វើសេចក្តីថ្លែងការណ៍ថាសន្និសីទនៃប្រជាជាតិប្រជាជនឥណ្ឌូចិនបានអនុម័តតាមផ្លូវច្បាប់ជាមូលដ្ឋានដើម្បីឲ្យមានលំនឹងនិងកម្លាំងនៃប្រទេសទាំង3ក្នុងការតស៊ូវាយប្រឆាំងនឹងពួកចក្រពត្តិអាមេរិកឈ្លានពានដោយយល់ស្របពីភាគីអ្នកស្នេហាជាតិកម្ពុជាប្រជាជនវៀតណាមពង្រឹងនិងពង្រីកកម្លាំងកងទ័ពនិងជាអាវុធយុទ្ធភ័ណ្ឌមកសមរភូមិខាងត្បូងកងទ័ពវៀតណាមបានទទួលសិទ្ធិប្រើប្រាស់ផ្លូវលំហូជីមិញដែលលាតសន្ធឹងលើទឹកដីកម្ពុជាជាមូលដ្ឋានទ័ពរបស់ខ្លួនមូលហេតុនេះបានធ្វើឲ្យពួកខ្មែរក្រហមមានការងាយស្រួលក្នុងការសុំនិងទទួលការឧបត្ថម្ភពីវៀតណាមក្នុងរយៈពេលយ៉ាងខ្លីវៀតណាមបានផ្គត់ផ្គង់អាវុធយុទ្ធភ័ណ្ឌគ្រប់បែបយ៉ាងនិងបានវាយយកខេត្តយ៉ាងច្រើនដែលក្រោយមកបានប្រគល់ការកាន់កាប់ទៅឲ្យពួកខ្មែរក្រហមជាសម្បត្តិមួយអាចឲ្យគេពង្រឹងអំណាចរបស់ខ្លួននិងពង្រីកកងកម្លាំងប្រដាប់អាវុធនៅខែសីហាឆ្នាំ1970ឯកអគ្គរដ្ឋទូតវៀតណាមប្រចាំទីក្រុងមូស្គូបាននិយាយថាសម្ដេចសីហនុមានជ័យលាភីនៅក្នុងនីតិតស៊ូរំដោះជាតិក៏ប៉ុន្តែបញ្ហាសំខាន់គឺនរណាជាអ្នកនាំមកនៅជ័យលាភីនេះគឺសមមិត្តកុម្មុយនីសរបស់យើងនៅក្នុងតំបន់រំដោះអំណាចស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ពួកគេបានដឹកនាំធ្វើនយោបាយសេដ្ឋកិច្ចនិងនយោបាយយោធាអនាគតកម្ពុជានឹងត្រូវកំណត់ដោយអ្នកណាមួយដែលមានអំណាចពិតនៅក្នុងដៃពួកវៀតណាមបានមើលឃើញអនាគតរបស់ប្រទេសនៅឥណ្ឌូចិនតាមគំរូសហភាពសូវៀតនៅក្នុងអឺរ៉ុបខាងកើតការកសាងបក្សសម្ព័ន្ធយោធាវ៉ាសាវីអង្គការសង្គមសេដ្ឋកិច្ចហាណូយអាចកសាងសេដ្ឋកិច្ចរបស់ខ្លួននៅឥណ្ឌូចិនដើម្បីទូនាទីរបស់ខ្លួននៅក្នុងអាស៊ីអាគ្នេយ៍ម្យ៉ាងវិញទៀតនៅពេលដែលមានចំនួនរវាងសហភាពសូវៀតនិងចិនវៀតណាមរឹតតែចង់មានទូនាទីរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍កាន់តែខ្លាំងឡើងថែមទៀតនៅឆ្នាំបន្ទាប់មកនៅពេលដែលទូនាទីរបស់សហរដ្ឋអាមេរិកចុះអន់ខ្សោយនឹងការដកខ្លួនចេញរបស់សហរដ្ឋអាមេរិកពីឥណ្ឌូចិនគឺគ្មានអ្វីអាចទប់នឹងគម្រោងរបស់វៀតណាមឡើយប៉ុន្តែវៀតណាមវាតម្លៃមិនដល់អំពីទស្សនៈជាតិនិយមនៅក្នុងប្រទេសកម្ពុជាគឺការប្រឆាំងនឹងទិសដៅរបស់វៀតណាមដែលកើតមានឡើងនៅក្នុងជួរកុម្មុយនីស្តខ្មែរដែរនៅពេលដែលបានទូនាទីជាមេដឹកនាំនៅក្នុងបកកុម្មុយនីស្តប៉ុលពតបានប្រើមធ្យោបាយដើម្បីទទួលការឧបត្ថម្ភកម្លាំងយោធាពីវៀតណាមប៉ុន្តែប៉ុលពតពុំបានរៀបចំខ្លួនដើម្បីធ្វើរណបវៀតណាមឡើយពីព្រោះវាអាចធ្វើឲ្យបាត់បង់អធិបតេយ្យនិងឯករាជ្យម្ចាស់ការរបស់កម្ពុជាវៀតណាមបានបញ្ចុះបញ្ចូលឲ្យខ្មែរបង្រួបបង្រួមនិងសម្ដេចនរោត្តមសីហនុដែលជាសត្រូវស្លាប់រស់របស់ខ្មែរក្រហមហើយថែមទាំងបង្ហាញគំរូពីការខិតចូលរបស់ខ្លួនទៅរកសម្ដេចនរោត្តមសីហនុខ្មែរក្រហមបានធ្វើតាមដំបូន្មានរបស់វៀតណាមប៉ុន្តែក្រោយមកទំនាក់ទំនងរបស់ពួកគេជាមួយវៀតណាមនិងជាមួយសម្ដេចនរោត្តមសីហនុត្រូវធ្លាក់ចុះទាំងវៀតណាមទាំងពួកខ្មែរក្រហមត្រូវការសម្ដេចនរោត្តមសីហនុក៏ប៉ុន្តែដើម្បីផលប្រយោជន៍រៀងៗខ្លួនបន្ទាប់ពីបានផ្ដួលរំលំសម្ដេចព្រះនរោត្តមសីហនុចេញពីអំណាចលន់នល់បានចរចាជាមួយមេដឹកនាំវៀតណាមដើម្បីដកទ័ពវៀតណាមចេញពីប្រទេសកម្ពុជាហើយដាក់កម្ពុជាចូលក្រោមការត្រួតត្រារបស់គណៈកម្មការអន្តរជាតិដោយកាលពីចុងទសវត្ស50និងដើមទសវត្ស60ឬមួយដាក់កងទ័ពអង្គការសហប្រជាជាតិក្នុងប្រទេសកម្ពុជាដើម្បីធានាដល់សន្តិភាពការចរចានេះបានទទួលលទ្ធផលអវិជ្ជមានដោយផាំវ៉ាន់ដុងបានដើរតួជាមេអណ្ដើកបង្រួបបង្រួមប៉ុលពតនិងសម្ដេចនរោត្តមសីហនុដែលកំពុងស្ថិតនៅទីក្រុងប៉េកាំងដើម្បីតស៊ូប្រឆាំងនឹងរបបលន់នល់រំលងបានមួយខែសម្ដេចនរោត្តមសីហនុបានធ្វើសេចក្តីថ្លែងការណ៍នៅទីក្រុងហាណូយឥឡូវនេះយើងអាចនិយាយដោយចំហថាយើងប្រើប្រាស់រូបភាពច្រើនបែបនៅក្នុងការគាំពារប្រជាជនវៀតណាមក្នុងការតស៊ូរំដោះវៀតណាមខាងត្បូងនៅពេលដែលបានគ្រប់គ្រងតំបន់រំដោះមួយចំនួននិងកសាងកម្លាំងទ័ពរបស់ខ្លួននិងក្រោយពេលដែលសហរដ្ឋអាមេរិកបានដកកម្លាំងទ័ពរបស់ខ្លួនចេញពីប្រទេសកម្ពុជាពួកខ្មែរក្រហមបានប្រឈមមុខនឹងវៀតណាមនៅខែតុលាឆ្នាំ1970
មានការប៉ះទង្គិចគ្នារវាងកងទ័ពខ្មែរក្រហមនិងពួកវៀតកុងនៅតំបន់រំដោះយ៉ាងណាមិញនៅក្នុងជួរកុម្មុយនីស្តខ្មែរមួយចំនួនមាននិន្នាការទៅរកវៀតណាមដូច្នេះហើយហាណូយយល់ថាដោយបកកុម្មុយនីស្តខ្មែរទទួលការឧបត្ថម្ភពីវៀតណាមពួកកុម្មុយនីស្តខ្មែរដែលមាននិន្នាការទៅរកវៀតណាមត្រូវមានតួនាទីជាអ្នកដឹកនាំបកគោលគំនិតនេះវៀតណាមពុំបានគិតដល់ប៉ុលពតដែលជាអគ្គមគ្គទេសបកកុម្មុយនីស្តខ្មែរចាប់តាំងពីឆ្នាំ1962មកហើយដែលបានដឹកនាំសាលាបកកុម្មុយនីស្តខ្មែរជាតិនិយមឡើយសភាពការជោនាជនៃខ្មែរក្រហមនេះគឺអាស្រ័យទៅលើស្ថានភាពសឹកនៅក្នុងប្រទេសកម្ពុជានៅចុងឆ្នាំ1970នៅពេលដែលកងទ័ពលន់នល់បើកប្រតិបត្តិការសឹកទ្រង់ទ្រាយធំនៅតាមតំបន់រំដោះនានាសម្តេចព្រះនរោត្តមសីហនុបានយាងទៅទីក្រុងហាណូយដើម្បីស្វែងរកការគាំទ្រពីកម្លាំងទ័ពវៀតណាមការសុំជំនួយពីកងទ័ពវៀតណាមជាផ្លូវការក៏បានធ្វើឡើងដោយអៀងសេរីនៅពេលដែលធ្វើទស្សនកិច្ចនៅទីក្រុងហាណូយនៅខែវិច្ឆិកាឆ្នាំ1971និងយាងធ្វើទស្សនកិច្ចរបស់សម្តេចព្រះនរោត្តមសីហនុនៅទីនោះនៅខែវិច្ឆិកាឆ្នាំ1972ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយទំនាក់ទំនងរវាងប្រទេសទាំងពីរបានធ្លាក់ចុះចាប់តាំងពីឆ្នាំ1972មកមូលហេតុធ្លាក់ចុះនេះមកពីទស្សនៈជាតិនិយមរបស់ពួកខ្មែរក្រហមទៅលើទំនាក់ទំនងនឹងពួកវៀតណាមនិងបញ្ហាយុទ្ធវិធីក្នុងការធ្វើសង្គ្រាមប្រជាជនកម្ពុជាគិតថាសង្គ្រាមនៅក្នុងប្រទេសកម្ពុជាគឺជាសង្គ្រាមស៊ីវិលនិងជាសង្គ្រាមរំដោះជាតិដែលប្រជាជនកម្ពុជាប្រឹងប្រែងតស៊ូដោះស្រាយបញ្ហារបស់ជាតិខ្លួនធាតុពិតគេស្ថិតនៅក្នុងសមរភូមិតែមួយជាមួយពួកកុម្មុយនីស្តវៀតណាមនិងពួកកុម្មុយនីស្តឡាវប្រយុទ្ធតស៊ូជាមួយនឹងសត្រូវរួមគឺសហរដ្ឋអាមេរិករីឯសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមបានចាត់ទុកថាសង្គ្រាមនៅក្នុងប្រទេសកម្ពុជាជាយុទ្ធសាស្ត្រសង្គ្រាមរបស់ខ្លួននៅក្នុងការតស៊ូប្រឆាំងនឹងសហរដ្ឋអាមេរិកនិងរដ្ឋការក្រុងព្រៃនគរនៅទសវត60វៀតណាមបានចាត់ទុកកម្ពុជាជាសមរភូមិរបស់ខ្លួនមួយក្នុងការប្រយុទ្ធប្រឆាំងនឹងសហរដ្ឋអាមេរិកនៅខែមិថុនាឆ្នាំ1970វៀតណាមបានវាយតម្លៃថាកងទ័ពកម្ពុជាជាសត្រូវមួយខ្សោយបំផុតនៅក្នុងឥណ្ឌូចិនហើយដូច្នេះវៀតណាមបានដាក់ទិសដៅប្រយុទ្ធទ្រង់ទ្រាយធំនៅទីនេះដើម្បីកំទេចទាហានលន់នល់កុំឲ្យរបបថ្មីភ្នំពេញអាចពង្រឹងកម្លាំងរបស់ខ្លួនបាននៅពេលនោះហាណូយបានរៀបចំគម្រោងយុទ្ធសាស្ត្រដើម្បីធ្វើសង្គ្រាមនៅក្នុងប្រទេសកម្ពុជាលេយុនបានសរសេរថាក្នុងចំណុចនេះកម្ពុជាជាចំណុចមួយខ្សោយបំផុតក្នុងចំណោមចំណុចផ្សេងៗនៅឥណ្ឌូចិនហេតុដូច្នេះចំណុចនេះត្រូវតែជាបញ្ជាការដ្ឋានប្រយុទ្ធដ៏ខ្លាំងរបស់យើងកម្ពុជាជាសមរភូមិមួយមិនគ្រាន់តែកំទេចទាហានលន់នល់ប៉ុណ្ណោះទេប៉ុន្តែយើងអាចកំទេចផ្នែកមួយនៃទាហានរដ្ឋការវៀតណាមដែលមានទីតាំងនៅទីនោះផងដែរមិនតែប៉ុណ្ណោះទិសដៅរបស់យើងគឺត្រូវគាំទ្រនិងឧបត្ថម្ភដល់បដិវត្តន៍កម្ពុជាឲ្យមានជ័យជំនះជាស្ថាពរលើរបបអាណានិគមបែបថ្មីចក្រពត្តិអាមេរិកគួរកត់សម្គាល់ថានៅក្នុងឆ្នាំ1970វៀតណាមបានគិតថាកម្ពុជានឹងទទួលជ័យជំនះមុនវៀតណាមដូច្នេះវៀតណាមបានកំណត់ទិសដៅជួយមិត្តភ័ក្តិដើម្បីទទួលសមិទ្ធផលជាមួយគ្នាពីជ័យជំនះមួយដ៏ធំធេងនៅក្នុងប្រទេសកម្ពុជាកំទេចរាល់ទិសដៅចក្រពត្តិដែលប្រឹងប្រែងបង្អាក់ដំណើររបស់យើងវៀតណាមបានគិតទៀតថាជ័យជំនះបដិវត្តន៍កម្ពុជានិងជ័យជំនះបដិវត្តន៍វៀតណាមខាងត្បូងប្រៀបបីដូចជាដំណាក់កាលពីរប៉ុន្តែមានការវិវត្តតែមួយនៅខែមិថុនាឆ្នាំ1970មេកុម្មុយនីស្តវៀតណាមធ្វើបទបញ្ជាទៅការិយាល័យគណៈមជ្ឈិមបកពលករវៀតណាមទទួលបន្ទុកបញ្ហាវៀតណាមខាងត្បូងត្រូវប្រយុទ្ធអនុលោមទៅលើសភាពការណ៍នៅក្នុងប្រទេសកម្ពុជានិងបកកុម្មុយនីស្តខ្មែរគេបានបញ្ជាក់បន្ថែមថាយើងត្រូវតែពង្រឹងកងកម្លាំងទ័ពឈ្លបរបស់យើងពង្រឹងការត្រួតត្រារបស់យើងក្នុងតំបន់ស្រែចម្ការដែលជាចំណុចយុទ្ធសាស្ត្រសំខាន់នៅតាមព្រំប្រទល់រវាងកម្ពុជានិងវៀតណាមហើយហ៊ុំព័ទ្ធក្រុងភ្នំពេញយើងកំទេចកម្លាំងមជ្ឈិមរបស់សត្រូវដើម្បីកុំឲ្យវាមានលទ្ធភាពធ្វើទំនាក់ទំនងទៅតាមខេត្តនៅឆ្នាំ1970ដល់1972គម្រោងរបស់លេយុនបានប្រព្រឹត្តទៅដោយជោគជ័យយោងតាមឯកសារសម្ងាត់របស់វៀតណាមនៅខែមិថុនាឆ្នាំ1971បានគូបញ្ជាក់ថាវៀតណាមបានរួបរមជាមួយនឹងខ្មែរក្រហមដោយរយៈពេលដ៏ខ្លីបានកាន់កាប់ទឹកដីខ្មែរចំនួន2/3និងបានកសាងមូលដ្ឋានសមរភូមិក្រោយជាសម្បទានដល់កងឈ្លបវៀតណាមខាងត្បូងយ៉ាងល្អប្រសើរ
ហើយបានកសាងផ្លូវទំនាក់ទំនងជាយុទ្ធសាស្ត្ររវាងវៀតណាមខាងជើងរហូតដល់ប្រទេសកម្ពុជាក្រោមការគ្រប់គ្រងរបស់ហាណូយនៅពេលនោះមានគម្រោងប្រយុទ្ធនៅគ្រប់សមរភូមិលើទឹកដីកម្ពុជាវាយកតំបន់ឲ្យកាន់តែច្រើនហើយពង្រឹងកម្លាំងគ្រប់ទីកន្លែងគ្រប់វិស័យដើម្បីហាណូយនិងដើម្បីមិត្តខ្មែរក្រហមទិសដៅរបស់ហាណូយជាចាំបាច់ត្រូវរួមគ្នាស្មាទល់ស្មាជាមួយខ្មែរក្រហមដើម្បីបង្កឱកាសឲ្យកងទ័ពជាតិវៀតណាមបំពេញកាតព្វកិច្ចរបស់ខ្លួនជាយុទ្ធសាស្ត្រដែលបានកំណត់នៅក្នុងគម្រោងរបស់ហាណូយរួចជាស្រេចនៅចុងឆ្នាំ1971ហាណូយបានសម្រេចចិត្តបើកយុទ្ធនាការវាយសម្រុកយ៉ាងខ្លាំងទៅលើសមរភូមិវៀតណាមខាងត្បូងនានាទិខរដូវនិងវសន្តរដូវឆ្នាំ1972បានដកកងទ័ពវៀតណាមខាងជើងចេញពីប្រទេសកម្ពុជាយកទៅដាក់តាមដែនដីសណ្ដទន្លេមេគង្គវៀតណាមខាងត្បូងលុនណុលនៅពេលដែលបានឃើញវៀតណាមខាងជើងដកទ័ពមួយភាគធំចេញពីប្រទេសកម្ពុជាក៏បានដង្ហោយហៅវៀតណាមខាងជើងដើម្បីចរចាស្វែងរកសន្តិភាពប៉ុន្តែហាណូយបានបដិសេធសំណើរបស់លុនណុលហាណូយមានសង្ឃឹមថាថ្មីត្បិតហាណូយបានដកទ័ពមួយចំនួនធំចេញពីប្រទេសកម្ពុជាក៏គេសង្ឃឹមសភាពការនៅលើសមរភូមិកម្ពុជានឹងពុំមានការប្រែប្រួលអ្វីខ្លាំងដែរម្យ៉ាងទៀតហាណូយជឿជាក់ទៅលើឥទ្ធិពលរបស់គេទៅលើបកកុម្មុយនីសកម្ពុជានឹងមិនត្រឹមតែមិនចុះខ្សោយនឹងរឹតតែត្រូវពង្រឹងថែមទៀតផងនៅក្នុងពេលដែលប្រធានាធិបតីនិចសុនបានធ្វើទស្សនកិច្ចនៅទីក្រុងប៉េកាំងនៃខែឧសភាឆ្នាំ1972ពួកកុម្មុយនីសវៀតណាមនិងកម្ពុជាបានជួបប្រជុំគ្នានៅទីក្រុងហាណូយយោងតាមគម្រោងរបស់ហាណូយគេបានប្រឹងនិយាយនឹងពួកកុម្មុយនីសខ្មែរដើម្បីឲ្យចរចានឹងពួកលុនណុលដើម្បីបង្កឱកាសពង្រឹងកម្លាំងវាយលុកហើយនៅពេលនោះកម្លាំងដ៏ធំត្រូវលើកយកទៅវាយនៅសមរភូមិវៀតណាមខាងត្បូងចាប់តាំងពីខែកុម្ភៈឆ្នាំ1972សម្ដេចព្រះនរោត្តមសីហនុបានប្រឆាំងដាច់ខាតរាល់រូបភាពនៃការចរចាហើយទាមទារឲ្យប្រយុទ្ធរហូតទទួលបានជ័យជំនះចុងក្រោយព្រះអង្គបានបដិសេធសំណូមពររបស់ចិនដែលចង់ធ្វើជាអាជ្ញាកណ្ដាលក្នុងការចរចាជាមួយនឹងសហរដ្ឋអាមេរិកព្រះអង្គមានបន្ទូលថាបើសិនជាមានការចរចាគឺសូមជួបជាមួយនឹងនិចសុនផ្ទាល់បើសិនជាសន្តិភាពបានកើតមានឡើងនៅវៀតណាមយ៉ាងណាក៏ដោយនៅប្រទេសកម្ពុជានឹងនៅបន្តការតស៊ូរហូតដល់ជ័យជំនះជាចុងក្រោយពេលនោះព្រះអង្គបានវាយតម្លៃយ៉ាងខ្ពស់ចំពោះការតស៊ូប្រឹងប្រែងយ៉ាងស្វិតស្វាញរបស់ពួកខ្មែរក្រហមដើម្បីឯករាជ្យហើយបានធ្វើសេចក្តីប្រកាសជាចំហថាពួកគេជារណបក៏ប៉ុន្តែឥឡូវនេះខ្ញុំបានសង្កេតឃើញនៅមានក្តីរំភើបជាអតិបរមាពួកខ្មែរក្រហមប្រកាសជាឯករាជ្យពីចិនប្រជាមានិតនិងវៀតណាមខាងជើងនៅក្នុងឆ្នាំ1972ក្នុងសន្ទរកថារបស់សម្ដេចព្រះនរោត្តមសីហនុបានបញ្ជាក់ពីការតស៊ូរួមនិងជួយគ្នាទៅវិញទៅមកជាមួយនឹងវៀតណាមខាងជើងរហូតដល់ជោគជ័យរួមទស្សនៈផ្ទុយគ្នារវាងកម្ពុជានិងវៀតណាមបានចេញជារូបរាងខ្លាំងឡើងខ្លាំងឡើងនៅពេលដែលហាណូយបានបញ្ជាកុំឲ្យខ្មែរក្រហមប្រឹងប្រែងបង្កចលនាកុម្មុយនីសនៅក្នុងប្រទេសកម្ពុជាគ្រាន់តែបង្កឲ្យមានភាពល្អដល់ស្ថិរភាពនយោបាយតាមការអះអាងរបស់សម្ដេចនរោត្តមសីហនុនៅចុងឆ្នាំ1972វៀតណាមប្រឹងប្រែងគ្រប់គ្រងសម្ដេចនរោត្តមសីហនុបានធ្វើសេចក្តីអះអាងថាបញ្ហានៅក្នុងប្រទេសកម្ពុជាអាចដោះស្រាយបានក្នុងខណៈណាដែលមានការចូលរួមពីសម្ដេចព្រះនរោត្តមសីហនុនៅចុងខែតុលាសម្ដេចនរោត្តមសីហនុបានយាងធ្វើទស្សនកិច្ចនៅទីក្រុងហាណូយនៅពេលនោះមានពាក្យចចាមអារាមថារដ្ឋអំណាចលន់នល់បានជួបប្រស្រ័យនឹងមេដឹកនាំវៀតកុងដើម្បីចរចាបញ្ឈប់ការបាញ់គ្នាមុនពេលចេញដំណើរទៅកាន់ទីក្រុងហាណូយសម្ដេចនរោត្តមសីហនុបានធ្វើសេចក្តីថ្លែងការណ៍ថាបញ្ចប់សង្គ្រាមនៅវៀតណាមនិងឡាវមិនមែនបានន័យថាបញ្ចប់សង្គ្រាមនៅក្នុងប្រទេសកម្ពុជានោះដែរទេយើងមិនអាចធ្វើតាមបង្គាប់ហាណូយបានឡើយពួកវៀតណាមខាងជើងគ្មានសិទ្ធិឯណានឹងចរចាសម្រាប់បញ្ហាកម្ពុជាជំនួសយើងទេចេញពីហាណូយសម្ដេចនរោត្តមសីហនុបានធ្វើដំណើរទៅសហរដ្ឋអាមេរិកដើម្បីចូលរួមពិភាក្សាបញ្ហាបញ្ចប់សង្គ្រាមនៅវៀតណាមនិងត្រូវផ្សារភ្ជាប់នឹងការចរចាជាមួយកម្ពុជាផងដែរជាពិសេសគេចាប់ផ្ដើមចរចាផ្ទាល់ជាមួយសម្ដេចនរោត្តមសីហនុសម្ដេចបានយល់ព្រមជួបចរចាជាមួយគីស៊ីងហ្គ័រដើម្បីសម្រួលទំនាក់ទំនងរវាងប្រទេសកម្ពុជានិងអាមេរិកកាលពីខែមីនាសម្ដេចនរោត្តមសីហនុបានធ្វើទស្សនកិច្ចនៅហាណូយរហូតដល់ទៅមួយខែនៅពេលនោះនៅខែតុលាសម្ដេចបានយាងធ្វើទស្សនកិច្ចតែ 2-3 ថ្ងៃប៉ុណ្ណោះរីឯកតិកសញ្ញាដែលបានចុះហត្ថលេខាមានសភាពប្រុងប្រយ័ត្ន
និងប្រកបទៅដោយការសរសើរគ្នាទៅវិញទៅមករវាងសម្ដេចនិងវៀតណាមដោយមានពាក្យជាអាចសូមគោរពដល់អស់លោកជាអ្នកដឹកនាំរដ្ឋនិងរដ្ឋាភិបាលមហាមិត្តប្រជាជនវៀតណាមតំណាងស្របច្បាប់និងអ្នកបន្តវេនដឹកនាំកម្ពុជាក្នុងឯកសារបានកត់ត្រាបង្ហាញនៅភាពដ៏ស្និទ្ធស្នាលនិងការយល់ស៊ីជម្រៅគ្រប់បញ្ហានៅក្នុងការចរចាសម្ដេចបានបញ្ចូលនៅទស្សនៈរបស់សម្ដេចក្នុងវគ្គមួយនៃកតិកសញ្ញាគូភាគីទាំងសងខាងបានអង្គថាបញ្ហារបស់ប្រទេសនីមួយៗនៅឥណ្ឌូចិនត្រូវតែដោះស្រាយដោយប្រជាជនប្រទេសនោះផ្ទាល់គឺជាសិទ្ធិដែលមិនអាចប៉ះពាល់បានដំណោះស្រាយបញ្ហារួមយោងតាមលក្ខណៈពិសេសនិងផលប្រយោជន៍របស់ប្រទេសនីមួយៗហើយនឹងស្ថានភាពរួមនៅឥណ្ឌូចិននៅចុងឆ្នាំ1972កម្ពុជាមានការរំជើបរំជួលខ្លាំងជុំវិញបញ្ហាការចរចារវាងអាមេរិកនិងវៀតណាមខាងជើងគេបានគិតថាបើទោះបីជាសហរដ្ឋអាមេរិកដកទ័ពចេញពីវៀតណាមសង្គ្រាមនៅវៀតណាមក៏មិនអាចឈប់បានដែរហើយវានឹងរាលដាលដល់កម្ពុជាដែលធ្វើឲ្យកំសួលភ្លើងសង្គ្រាមរឹតតែឆាបឆេះឡើងថែមទៀតផងឬមួយនៅពេលដែលហាណូយវាយសម្រុកមកក្រុងព្រៃនគរហើយទុកចោលសមរភូមិកម្ពុជាហើយដូច្នេះហើយនៅពេលដែលឯកសារបញ្ឈប់ការបាញ់គ្នានៅវៀតណាមបានចុះផ្សាយសម្ដេចនរោត្តមសីហនុបានចេញសេចក្តីប្រកាសដូចតទៅខ្ញុំគ្មានសង្ឃឹមទៅលើអ្វីទាំងអស់ការចរចាថ្មីនេះនឹងមិននាំមកនៅជោគជ័យដោយការចរចានៅឆ្នាំ1954និងឆ្នាំ1962ទេខ្ញុំសង្ឃឹមថាសន្តិភាពនឹងមានសម្រាប់ប្រជាជនវៀតណាមក៏ប៉ុន្តែបន្ទាប់ពីមានការឈប់បាញ់គ្នាវាអាចបន្សល់ទុកបញ្ហាច្រើនហើយក្នុងពេលណាមួយភ្លើងសង្គ្រាមនឹងឆេះឡើងជាថ្មីម្ដងទៀតសន្ធិសញ្ញាទីក្រុងប៉ារីសស្ដីពីការឈប់បាញ់គ្នានៅវៀតណាមវៀតណាមបន្តការគាំទ្រពួកខ្មែរក្រហមប៉ុន្តែដោយមានការប្រុងប្រយ័ត្នដើម្បីឲ្យឆ្លើយតបទៅនឹងលក្ខន្តិកៈថ្មីដែលវៀតណាមត្រូវទទួលយកនៅក្នុងសេចក្តីប្រកាសរួមមួយមានអត្ថន័យដូចតទៅរដ្ឋាភិបាលសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមសូមធ្វើសេចក្តីប្រកាសជាចំហស្ដីពីការគាំទ្ររបស់ប្រជាជនវៀតណាមចំពោះការតស៊ូដោយយុត្តិធម៌របស់ប្រជាជនកម្ពុជាដើម្បីស្វែងរកដំណោះស្រាយបញ្ហានិងដើម្បីសន្តិភាពនៅក្នុងបទទ្វីបឥណ្ឌូចិននៅក្នុងសេចក្តីប្រកាសនេះមានសារៈសំខាន់ដែលហាណូយបានបញ្ជាក់ថាដើម្បីស្វែងរកដំណោះស្រាយបញ្ហាកម្ពុជាទូបីមុនពេលធ្វើទស្សនកិច្ចនៅក្នុងទីក្រុងហាណូយសម្ដេចនរោត្តមសីហនុបានប្រឆាំងដាច់អហង្ការស្ដីពីការចរចាដើម្បីសន្តិភាពក៏ប៉ុន្តែនៅខែកុម្ភៈព្រះអង្គបានធ្វើសេចក្តីសម្រេចចិត្តជួបជាមួយរដ្ឋលេខាធិការសហរដ្ឋអាមេរិកគីស៊ីងកព្រះអង្គបានតិចទៀនយ៉ាងខ្លាំងចំពោះគម្រោងរបស់លន់ណុលដែលចង់បង្កើតឲ្យមានគណៈកម្មការអន្តរជាតិដើម្បីតាមដាននិងត្រួតពិនិត្យសភាពការនៅកម្ពុជាក្រៅពីនេះនៅខែមករាឆ្នាំ1973បានលើកសរសើរថារដ្ឋាភិបាលលន់ណុលបានជួបគ្នាជាមួយមេវៀតកុងនៅតាមខេត្តមួយចំនួនដើម្បីបង្កើតឲ្យមានការពិភាក្សាមួយរៀបចំឲ្យមានដំណោះស្រាយកម្ពុជាតាមផ្លូវនយោបាយបន្ទាប់ពីមានការចរចានៅទីក្រុងប៉ារីសស្ដីពីការឈប់បាញ់គ្នានៅវៀតណាមពួកវៀតណាមខាងជើងបានដកទ័ពរបស់ខ្លួនមួយចំនួនចេញពីកម្ពុជានិងបន្ថយការវាយប្រយុទ្ធនៅក្នុងប្រទេសក៏ប៉ុន្តែនៅតាមព្រំប្រទល់កម្ពុជាវៀតណាមនៅតែបន្តការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានៅឡើយដើម្បីគ្រប់គ្រងដល់ប្រតិបត្តិការពាត់យកទីក្រុងព្រៃនគរវៀតណាមបានបន្ថយការផ្ដល់សពាវុធដល់រណសិរ្សបង្រួបបង្រួមជាតិខ្មែរព្រឹត្តិការណ៍ទាំងនេះមិនបានធ្វើឲ្យរំជើបរំជួលដល់ពួកខ្មែរក្រហមទេថ្មីត្បិតតែនៅពេលនោះឆ្នាំ1973កងទ័ពរណសិរ្សបង្រួបបង្រួមជាតិកម្ពុជាមានចំនួនរហូតទៅដល់43,000នាក់ហើយគ្រឿងសពាវុធមានប្រៀបជាងទាហានលន់ណុលក៏ប៉ុន្តែគេនៅតែត្រូវការជំនួយសពាវុធអ្នកដែលអាចជួយបានគឺមានតែខាងវៀតណាមខាងជើងនៅក្នុងប្រទេសកម្ពុជាមានកងទ័ពវៀតណាមខាងជើងនិងកងទ័ពវៀតកុងចំនួន40,000នាក់ដែលជាអចិន្ត្រៃយ៍ចំនួន30,000នាក់បានវាយប្រយុទ្ធនឹងទាហានលន់ណុលឥតឈប់ឈរនៅថ្ងៃទី15ខែសីហាឆ្នាំ1973សហរដ្ឋអាមេរិកបានបញ្ឈប់ការទម្លាក់គ្រាប់បែកមកលើប្រជាជនកម្ពុជានៅពេលនោះការប្រជុំគណៈកម្មការមជ្ឈិមបកពលករវៀតណាមបានធ្វើសេចក្តីសម្រេចចិត្តបញ្ឈប់បដិវត្តប្រជាជាតិប្រជាធិបតេយ្យនៅភូមិភាគខាងត្បូងនិងរៀបចំប្រយុទ្ធដើម្បីជ័យជំនះជាចុងក្រោយនេះជាមូលដ្ឋានបំរែបំរួលនៃឥណ្ឌូចិនទាំងមូលហាណូយបានទាមទារជាថ្មីដើម្បីប្រយុទ្ធយ៉ាងសកម្មនៅលើសមរភូមិកម្ពុជាដើម្បីឧបត្ថម្ភដល់ការវាយលុកនៅលើសមរភូមិវៀតណាមខាងត្បូងនិងបង្កឲ្យមានជោគជ័យគ្រប់ទីកន្លែងនៃប្រទេសឥណ្ឌូចិននៅចលនាបកកុម្មុយនីសនៅក្នុងប្រទេសកម្ពុជាបានកើតមានឡើងចំនួនកងទ័ពវៀតណាមខាងជើងនិងវៀតកុងយ៉ាងឆាប់រហ័សនៅពេលនោះមានសរុបចំនួន45,000នាក់
នៅពាក់កណ្ដាលឆ្នាំ1973សភាពការផ្ទៃក្នុងរណសេរបង្រួបបង្រួមជាតិកម្ពុជាមានការផ្លាស់ប្ដូរច្រើនក៏ប៉ុន្តែមិនមែនបំរើខាងសម្ដេចនរោត្តមសីហនុទេនៅពេលនោះបកកុម្មុយនីសកម្ពុជាបានពង្រឹងយ៉ាងមាំក្នុងទួលនីតិដឹកនាំចលនាតស៊ូដែលធ្វើឲ្យទួលនីតិរបស់សម្ដេចព្រះនរោត្តមសីហនុមានបញ្ហាចង្អៀតនៅខែកក្កដាឆ្នាំ1973គេបានប្រារព្ធមហាសន្និបាតរណសេរសាមគ្គីបង្រួបបង្រួមជាតិកម្ពុជាស្ថិតក្រោមអធិបតីភាពរបស់ខៀវសំផននៅក្នុងសេចក្តីថ្លែងការណ៍នៃមហាសន្និបាតនោះគេបានបង្ហាញពីទស្សនៈប្រឆាំងនឹងវៀតណាមរបស់មេដឹកនាំខ្មែរក្រហមដែលមានសេចក្តីដូចតទៅអស់រយៈពេល7000ឆ្នាំមកហើយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលប្រជាជនកម្ពុជាបានជួបនឹងភ័យអន្តរាយឥតសាកស្រានពីសំណាក់ការឈ្លានពានរបស់ចក្រពត្តិនិយមនិងអាណានិគមចាស់ថ្មីចាប់ពីពេលនេះតទៅបកកុម្មុយនីសកម្ពុជាបានធ្វើសហប្រតិបត្តិការជាមួយសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមគ្រាន់តែទទួលសពាវុធនិងជំនួយដល់កងកម្លាំងទ័ពតែប៉ុណ្ណោះពួកខ្មែរក្រហមបានសម្រេចចិត្តវាយកជ័យជំនះទៅលើពួកលន់នល់ដើម្បីទៅថ្ងៃអនាគតកុំឲ្យមានតាក់ទាមដល់កងកម្លាំងជាតិរំដោះវៀតណាមពួកខ្មែរក្រហមមិនពេញចិត្តចំពោះប្រជាជនវៀតណាមនៅតាមផ្លូវលំហូជីមិញដែលនៅទីនោះមិនត្រឹមតែមានចំពោះកងទ័ពឆ្លូបដឹកជញ្ជូនក្របរំសេវនោះទេថែមទាំងមានជនភៀសខ្លួនវៀតណាមមកពីវៀតណាមខាងត្បូងទាំងអស់នេះធ្វើឲ្យមានការប៉ះទង្គិចគ្នារវាងពួកខ្មែរក្រហមនិងវៀតកុងប៉ុន្តែហាណូយមានសេចក្តីសង្ឃឹមនឹងដោះស្រាយទំនាស់ជាមួយពួកខ្មែរក្រហមនៅខែសីហាឆ្នាំ1973ហាណូយបានធ្វើកិច្ចសន្យាជាមួយពួកខ្មែរក្រហមក្នុងការផ្ដល់សពាវុធប៉ុន្តែទន្ទឹមនឹងនេះវៀតណាមបានលេងល្បែងនយោបាយមួយដោយលើកកម្ពស់ទួលនីតិរបស់សម្ដេចនរោត្តមសីហនុថាជាអ្នកដឹកនាំម្នាក់ដែលអាចស្វែងរកផលប្រយោជន៍រួមបាននិងជាដំបូលជ្រកកោនរបស់ខ្មែរក្រហមគោលបំណងសម្របសម្រួលទំនាក់ទំនងពួកខ្មែរក្រហមមិនបានសម្រេចនៅខែតុលាឆ្នាំ1973វៀតណាមបានបដូរយុទ្ធវិធីវៀតណាមបានសម្រេចចិត្តឈប់ផ្ដល់សពាវុធដល់ពួកខ្មែរក្រហមជាថ្មីហើយទាមទារឲ្យរណសេរបង្រួបបង្រួមជាតិកម្ពុជាធ្វើដំណោះស្រាយចំពោះបញ្ហាក្នុងប្រទេសកម្ពុជាដោយផ្លូវនយោបាយឥរិយាបថរបស់វៀតណាមបានធ្វើឲ្យមានការរំជើបរំជួលយ៉ាងខ្លាំងនៅក្នុងជួរអ្នកតស៊ូជាតិកម្ពុជាហើយធ្វើឲ្យមានការបែកបាក់គ្នារវាងពួកខ្មែរក្រហមនិងពួកសេហនុនិយមពេលនោះលន់នល់បានធ្វើសេចក្តីថ្លែងការណ៍ថាហាណូយបានបំពុលខ្មែរឲ្យបង្ហូរឈាមគ្នានៅខែតុលាឆ្នាំ1973អ្នកសារព័ត៌មានអេសាកូតអិចប្រេសបានសរសេរថាមានការបះបោរឡើងនៅអំពើក្បត់គ្នាក្នុងជួរពួកខ្មែររំដោះជាតិទាំងនេះគឺចេញមកពីនយោបាយរបស់វៀតណាមខាងជើងដែលមានទិសដៅធ្វើឲ្យពួកនេះចុះខ្សោយនិងមិនឯករាជ្យម្ចាស់ការពីពួកវៀតណាមសម្ដេចនរោត្តមសីហនុមិនអាចទ្រាំបានក៏ទិទានវៀតណាមដោយចំហនៅខែតុលាព្រះអង្គបានធ្វើសេចក្តីប្រកាសថាយើងត្រូវតែរៀនសូត្រធ្វើយ៉ាងណាមិនត្រូវពឹងផ្អែកទៅលើហាណូយទេព្រះអង្គមានបំណងដើម្បីឲ្យជ័យជំនះចុងក្រោយកុំឲ្យមានការពាក់ព័ន្ធនឹងវៀតណាមដែលអនុវត្តតាមគម្រោងរបស់សហរដ្ឋអាមេរិកបញ្ហារបស់កម្ពុជាគឺកម្ពុជាខ្លួនឯងជាអ្នកដោះស្រាយបើទោះបីជាសម្ដេចនរោត្តមសីហនុមានអេរិយាបថយ៉ាងនេះក៏ដោយក៏នៅខែកញ្ញាឆ្នាំ1973ព្រះអង្គបានបាត់បង់សិទ្ធិអំណាចមួយចំនួនក្នុងទួលនីតិដឹកនាំរណសេរបង្រួបបង្រួមជាតិកម្ពុជានៅពេលនោះពួកខ្មែរក្រហមបានបង្កើតប្រព័ន្ធនយោបាយនិងរចនាសម្ព័ន្ធសេដ្ឋកិច្ចតាមគោលការណ៍កុម្មុយនីសទំនាស់ជាមួយវៀតណាមបានកើតឡើងទីបំផុតទំនាស់នេះបានរំខានយ៉ាងខ្លាំងដល់ការធ្វើសឹកសង្គ្រាមនៅក្នុងប្រទេសទាំងពីរដែលស្ថានភាពបែបនេះទាមទារឲ្យមានដំណោះស្រាយនៅលើកនេះពួកខ្មែរក្រហមបានដោះស្រាយបញ្ហាជាឯកច្ឆន្ទដោយគ្មានតាកតងនឹងសម្ដេចព្រះនរោត្តមសីហនុបន្តិចឡើយនៅខែមីនាឆ្នាំ1974ហាណូយបានទទួលភ្ញៀវជាតំណាងរបស់រណសេរបង្រួបបង្រួមជាតិកម្ពុជាឲ្យធ្វើទស្សនកិច្ចនៅទីនោះក្រោមអធិបតីភាពរបស់ខៀវសំផននិងអៀងសេរីការចរចាបានប្រព្រឹត្តទៅប្រកបដោយភាពតឹងតែងយ៉ាងខ្លាំងបញ្ហាទំនាស់ទាំងឡាយបានដោះស្រាយក្រោយពេលរំដោះប្រជាជាតិរួចសិននៅក្នុងបច្ចុប្បន្នគូភាគីបានពិភាក្សាជំវិញលក្ខន្តិកៈ Modus Vivendi ខៀវសំផនជាច្រើនលើកច្រើនសារបានប្រកាសជាសាធារណៈថានៅក្នុងជួរកងទ័ពរំដោះជាតិកម្ពុជាឥឡូវនេះអត់មានកងទ័ពវៀតណាមម្នាក់ទេទន្ទឹមនឹងការតែងតាំងជាប្រធានគណៈកម្មការចិនត្រៃសភាសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងវិញបានគូបញ្ជាក់នៅក្នុងសន្ទរកថារបស់គាត់ថាគ្មានអ្វីអាចមកបង្ខំ
វៀតណាមឲ្យបដិសេធចោលនៅការបំពេញកាតព្វកិច្ចជាអន្តរជាតិរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាបានឡើយយ៉ាងណាមិញរំលងបានមួយខែខៀវសំផនបានធ្វើសេចក្តីថ្លែងការណ៍នៅទីក្រុងប៉េកាំងថាខ្មែរក្រហមនិងវៀតណាមមានទស្សនៈខុសគ្នាមិនត្រឹមតែបញ្ហាជាតិប៉ុណ្ណោះទេចំពោះបញ្ហានយោបាយក្នុងប្រទេសនិងនយោបាយក្រៅប្រទេសក៏មានលក្ខណៈខុសគ្នាច្រើនដែរគឺសំផនបាននិយាយដោយចំហពីសាមគ្គីភាពនិងទិសដៅនយោបាយចិននិងមនោគមវិជ្ជាម៉ៅស៊ីតុងដែលមានទិសដៅផ្ទុយនឹងនយោបាយដែលមាននិន្នាការទៅរកសហភាពសូវៀតនៅពេលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញគឺសំផនបានចូលធ្វើទស្សនកិច្ចនៅទីក្រុងហាណូយក្នុងពេលនោះវៀតណាមបានរៀបចំទទួលគឺសំផនដោយមានលេយុននិងផាំវ៉ាន់ដុងចូលរួមធ្វើបដិសន្ធារកិច្ចផងដែរគូភាគីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងហើយធ្វើសេចក្តីប្រកាសរួមមួយដែលមានអត្ថន័យពង្រឹងសាមគ្គីជាយុទ្ធសាស្ត្រនិងមហាមិត្តភាពរវាងប្រជាជនវៀតណាមនិងកម្ពុជាទំនាក់ទំនងជាបងប្អូនរវាងកម្ពុជានិងវៀតណាមគឺសំផនបានអញ្ជើញមេដឹកនាំវៀតណាមឲ្យធ្វើទស្សនកិច្ចនៅតំបន់រំដោះកម្ពុជាគឺសំផនយល់ថាទៅថ្ងៃខាងមុខបើសិនជាគ្មានជំនួយពីវៀតណាមទេពួកខ្មែរក្រហមនឹងពិបាកយកជ័យជំនះលើពួកទាហានលន់នល់ហើយម្យ៉ាងវិញទៀតសភាពការនៅវៀតណាមកងទ័ពវៀតណាមខាងជើងនិងកងទ័ពរំដោះវៀតណាមខាងត្បូងកំពុងតែប្រឹងប្រែងយ៉ាងខ្លាំងនៅលើសមរភូមិវៀតណាមខាងត្បូងនៅក្នុងពេលដែលកងទ័ពខ្មែរក្រហមវាយរំដោះយកទីក្រុងភ្នំពេញស្ទើរតែគ្រប់កន្លែងពួកគេបានសម្រួលទំនាក់ទំនងជាមួយនឹងហាណូយនៅពេលនោះកម្ពុជានិងវៀតណាមបានខិតខំប្រឹងប្រែងសម្រេចបញ្ហាផ្ទាល់ខ្លួនរៀងៗខ្លួនកងទ័ពវៀតណាមខាងជើងនិងកងទ័ពវៀតណាមខាងត្បូងបានវាយសម្រុកយ៉ាងខ្លាំងឈ្មោះទៅទីក្រុងព្រៃនគរនៅខែសីហាឆ្នាំ1974ខៀវសំផនបានសម្ភាសជាមួយអ្នកកសែតវៀតណាមប្រជាជនកម្ពុជាវៀតណាមនិងឡាវដូចជាបងប្អូននៅក្នុងគ្រួសារតែមួយបើសិនជាអ្នកណាមួយមានគ្រោះអាសន្នដោយសារពួកចក្រពត្តិឈ្លានពានម្នាក់ទៀតមិនអាចនៅស្ងៀមបានឡើយលោកខៀវសំផនថ្លែងថាយើងត្រូវធ្វើយ៉ាងណាក្នុងស្ថានភាពឯករាជ្យអធិបតេយ្យដើម្បីផលប្រយោជន៍ទៅវិញទៅមករបស់គូភាគី